បាទសូមជម្រាបសួរទូរទស្សនីយជនដែរកំពុងតាមដានទស្សនាកម្មវិធី8 minute talks របស់ទូរទស្សន៍អនឡាញ VOD ជាទីគោរពនឹងជាទីរាប់អានបាទនៅថ្ងៃនេះយើងនឹងលើកប្រធានបတ်មួយយកមកជជែកពិភាក្សាទាក់ទងជាមួយនឹងអនាគតនយោបាយរបស់កម្ពុជានៅពេលដែលគណៈបច្ឆាំងជាមួយនឹងរដ្ឋាភិបាលកំពុងតាមមានបញ្ហារឿងទាក់ទងនឹងការវិលត្រឡប់របស់មេដឹកនាំគណៈបច្ឆាំងគឺលោកសំរង្ស៊ី អឺដោយប្រិមត្តបានជ្រាបឲ្យថាលោកសំរង្ស៊ីថ្មីថ្មីនេះបានប្រកាសអំពីគូបំនាំនៃការវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញចំណែករដ្ឋាភិបាលបានធ្វើឲ្យ មានសញ្ញាថាមិនចង់ឃើញមានការវិលត្រឡប់របស់លោកសំរងស៊ីមកកម្ពុជាវិញដោយមានពលរដ្ឋមួយចំនួនលើកឡើងអំពីការដែលរដ្ឋាភិបាលមិនអនុញ្ញាតឲ្យមានការលក់សម្បត្តិយន្តហោះឬមួយក៏មិនអនុញ្ញាតឲ្យយន្តហោះរបស់លោកសំរងស៊ីចុះចតនៅក្នុងប្រទេសកម្ពុជាជាដើមយើងមានភ្ញៀវនៅថ្ងៃនេះគឺអាដាមលីឡៃស្រេងអាដាមគឺជាអ្នកនយោបាយជើងចាស់មួយរូបដែរ ជាអាដាមលោកបានជ្រាបអំពីព្រឹត្តិការក៏ដូចជាការវិវត្តនយោបាយថ្មីថ្មីខ្ញុំចង់ដឹងអំពីទស្សនៈរបស់អាដាមតើក្នុងនាមជាអ្នកធ្លាប់មានបតពិសោធន៍ផ្នែកនយោបាយក្នុងជួររដ្ឋាភិបាលជាអបនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីកន្លងមកតើរបត់នយោបាយចុងក្រោយតទៅជាមួយនឹងរឿងគណៈបកសង្គ្រោះជាតិនិងគណៈបាជីវជននេះអាចនឹងវិវត្តទៅជាយ៉ាងម៉េចទៅវិញអាដាមបាទសូមជម្រាបសួរបងប្អូនហើយក៏ពងតា ມື້ការសំភាររបស់ខ្ញុំនេះគណៈបពាពីនេះខ្ញុំបានអពៀវនាលសរសេរលិខិតសម្ហឲ្យញាយគ្នាហើយបានទាំងទៅសួរមកខ្វាយឧបករណ៍ណាទៀតថាឲ្យឧបករណ៍ណាធ្វើអន្តរាគមន៍ដើម្បីនឹងផ្សះផ្សាព្រោះព្រះមហាសັດមានភារកិច្ចនៅទទួលខុសត្រូវនឹងស្នេហសុខ omial ភាពរបស់ប្រទេសជាតិមួយបាទ អើលោថ្មីថ្មីនេះมันបានទាំងនិយាយគ្នាផងលោកសានវណ្ណស៊ីតើគាត់ចង់មកស្រុកចូលមកស្រុកវិញនាំគ្នាទៅប្រកាសប្រកាសកងតបទៅចាប់យ៉ាងម៉េចយ៉ាងម៉េចអូយប្រเป็บតាំងពីណែក្រមហ៊ុនអាកាសយានហ្នឹងតើគាត់កុំអោយសានរ៉ាំងស៊ីឡើងកប៉ាល់ហ្នឹងអីអត់ទំទៅទេអាហ្នឹងវាជាសញ្ញាយ៉ាងម៉េចដែរវាឆ្លោះបញ្ចាំគេសញ្ញាតែមិនចង់ឲ្យមកហេតហេតអីបានជា គណៈបកប្រជាជនពីពោះកឡងមកលោកសំរាំងស៊ីខ្លួនឯងទៀតដែលមិនចង់វល់ត្រឡប់មកកាន់ប្រទេសកម្ពុជាវិញដោយសារតើរអានឹងការចាប់ដាក់ពន្ធធនីកាដែលសារគាត់មានការកាត់តោពីតឡាកាឲ្យមានទោសជាប់ខ្លួនប៉ុន្តែឡូវនេះទៅពេលដែលលោកសំរាំងស៊ីមានចេតនាវល់មកវិញហេតុអីបានជារដ្ឋាភិបាលឬមួយក៏គណៈបកប្រជាជនកម្ពុជាលោកលោកមិនចង់ឃើញការវល់ត្រឡប់នេះក៏ហ្នឹងឯងដែលមានភាពផ្ទុយគ្នាបាទខទី1តឡាកាបានកាត់តោ ហើយបានថ្មីថ្មីនេះបានកោះហៅសាមរងស៊ីយកឲ្យមកចូលមកតឡាកានឹងមានន័យថាសម័យខ្លួនអាចមកហើយបាទមិនគួរណាស់ទៅទៅរដ្ឋាភិបាលទៅឱកាសថាមិនឲ្យមកវិញអីរហូតដល់ហាមក៏ក្រមហ៊ុនកប៉ាហោះក៏ឲ្យឡើងក៏ឡើងមកហើយត្រូវឲ្យឡើងហើយមកឲ្យចោះឲ្យឡើងទៅកប៉ាវិញ អ្នកជាភាពមួយផ្ទុយគ្នាផ្ទុយពីវិទ្យាការទូឡាការកោះហៅឲ្យមកឲ្យមកពំភ្លឺឲ្យមកទូឡាការចូលមកទូឡាការឥឡូវចូលមកទូឡាការអមតែគាត់ចង់យ៉ាងម៉េចក៏ដោយបើតែគាត់មានបំណងចូលមកទូឡាការកោះកោះហៅគាត់ទៅគាត់មានទៅធ្វើតាមឈ្មោះទៅហៅថាក្រែងថាអឺសាមរាងស៊ីហ្នឹងមិនមែន momentum ជំន្នះជាមួយគណៈបកនេះគឺជំនួបតัวខ្លួនទៅតុលាការកាទូចង់មកចាប់ដាក់គុកទៅដោយសារអាដាមលោកធ្លាប់មានបទពិសោធន៍ផ្នែកនយោបាយនេះច្រើនឆ្នាំក្នុងហើយថ្មីថ្មីនេះក៏ទៅបតែជាឧបនាយករដ្ឋមន្ត្រីទីទៀតតាហេតុអីបានជាមានការបដិសេធមានការមិនចង់ឃើញគណៈបកមិនចង់ឃើញលោកសំរងស៊ីវលត្រឡប់មកកម្ពុជាវិញរឿងថុំនោះគឺចង់បំបែកគណៈបកស្រងគូជាតិ ច <lraid> <has> <laughs> <laughs> ំណុចអីខ្លះដែលជោគយ៉ាងណាជានៅចេះគេថាម្នាក់ហ្នឹងក៏តែកុំអោចូលមកអួយហើយម្នាក់ទៀតហ្នឹងគេថាត្រូវតែដាក់គុកដាក់អីចឹងទៅតាមប umbai ព្រោះលោកហ៊ុនសែនគាត់មានស្នាដៃរឿងប umbai ណាគណៈបកសន្និបាតក៏ច្រាមអស់គាត់ត្រប់យេហ្នឹងគណៈណែណែសែនសាននោះក៏តិកអស់លេងគណៈបកណែណែសន្និបាតហ្នឹងច្រាមអស់ប្រហែលកង់ឯងក៏តាមកម្មឯងទៅឥឡូវយូរយូរទៅធ្វើតគណៈបក កសួនពិចខ ساوي លោកចង់ធ្វើឲ្យគណៈបពណែណែសង្គរជាតិដូចផុនសំពេចចង់ធ្វើចាំចំណុចនេះอาด៉ាមលោកទទួលស្គាល់ទេថាគណៈបពផុនសំពេចខ្លួនឯងខ ساوي ឬមួយក៏อาด៉ាមលោកសើថាសម្ដេចញុហ្នឹងគឺគាត់មានស្នាដៃនៅក្នុងការដែលធ្វើឲ្យគណៈបពផុនសំពេចក្នុងបាយកទេមនុស្សតរខ ساوي បានគេហ្មាយបានបាទខ្ញុំនិយាយឲ្យឃ្លែហ្មាយយល់ច្រើនទេតាមមនុស្សខ ساوي គេហ្មាយបានដូចខ្លាំងដូចសង្គរជាតិមើលទៅបំផៃគេហ្មងទេណា ប Ö... ានចំណុចណាដែលอาด៉ាមលោកល <Undon> we we well, ើក so, ឡើងធ្វើការប្រៀបធៀបថាគណៈបកសង្គ្រោះជាតិនិងគណៈបកហ៊ុនសំពេចនេះគណៈបកសង្គ្រោះជាតិពិតជាខ្លាំងជាងគណៈបកហ៊ុនសំពេចមែនហ៊ុនសំពេចទិញដោបានបាទហើយញ៉ានោះសោកអានេះដោះផ្លាស់នេះបញ្ចូលទៅនោះបាទទាំងមេបកទាំងអីនោះទទួលចំនួនវិគេអត់តែលឺ ਲੈ ស្រីសូមប្រកាសជូនបងប្អូនណាខ្ញុំអត់ដឹងទទួលអីពីសំណៃហ៊ុនសែអត់ទេជួយចំណុចអីទៀតដែលជាចំណុចខោរបស់គណៈបកហ៊ុនសំពេចទេអាហ្នឹងគឺថាចំនួនខោគឺ អយុធធរអយុធធរក្នុងក្នុងគណៈប្រទីក្នុងគណៈប៉ហ៊ុនសំពេចបាទក្នុងប៉ហ៊ុនប៉ហ្នឹងខ្ញុំនៅខ្សៅមាននេថាចូលមកភ្លៀងហ្នឹងហអាអ្នកតស៊ូនោះគេតាត់ចោលអស់នោះយកតែអ្នកថ្មីថ្មីមកពីស្រុកប្រាំងស្រុកអមរ័យស្រុកអីណាយកមកបតប់ឡើងលររដ្ឋមន្ត្រីអស់អាហ្នឹងឯង ជាចំណុចស្អួយបាទចចចំពោះគណៈបកសង្ឃគ្រូជាតិវិញอาดัมលើកពីចំណុចបានទេថាតើចំណុចហ្នឹងវាមានភៀបប្រសើរជាងគណៈបកហ៊ុនសំពេចរបស់อาดัมថាมันអាចសម្ដេចយុរមត្រីវិបាកក្នុងខោគេមួយគឺអត់ទទួលចំណោទខោទី2គេមិនបែកគ្នាពីពួកគណៈបកសង្ឃគ្រូជាតិហ៊ានបែកទៅតែងាប់ទាំងពីរហ្នឹងបាទទាំងកែមសុខាទាំងសំរាំងស៊ីហ្នឹងគណៈបកពីរហ្នឹងតាហ៊ានបែកទៅហើយមិនហើយ មនុស្សដល់ណាស់ខ្លាយងប់ដែរបែកងំបែកទីអីស្រុកទៅនៅជាមួយគ្នានឹងហើយបាទអាដាំវែលមករកអនាគតនយោបាយវិញទៅដល់ការបោះឆ្នោតអាដាំជឿទេថាលោកសមរង្ស៊ីនឹងមិនអាចមកកាន់ប្រទេសកម្ពុជាបានខ្ញុំជឿទេហេតុអីព្រោះម៉ែនលើកទី1នេះលើកទីមុនគាត់ថាអត់ឲ្យសមរង្ស៊ីចូលដែរបណ្ណាលើកនេះគឺសម្ដេចនាយកគាត់មានការបដិញ្ញាចិត្តខ្ពស់ហេសមជឿតែសម្ដេចនាយកគាត់យកកំហុសខ្លួនឯងមួយកណោពីរកណោនឹងបាទតាំងវិព្រៃឈើ សក្តិសុកចិត្តដាក់ខ្វល់ដាក់ក្ទុយរហូតដល់ព្រៃឈើកັບកັບសតុលស័ព្ទថ្ងៃដឹកនៅស័ព្ទថ្ងៃហ្នឹងរហូតដល់មានអេលកុយណាអត់ទូកំចាត់លឺតំណែងគាត់នៅតែកັບរដ្ឋថ្ងៃបាទរួចឲ្យច្បាស់ណាស់បាទอาดัมអាដាំលោកខ្ញុំគិតថាអាដាំបើគេមិនមានផលប្រយោជន៍នយោបាយអីពីគណៈបកទាំងពីរហ្នឹងទេអឺសម្រាប់អាដាំផ្ទាល់បើសិនជាគណៈសង្គ្រោះជាតិថាអាដាំសំរងស៊ីពិតជាមិនអាច អើបើមកកាន់ប្រទេសកម្ពុជាបានពេញមែនតើតើស្ថានភាពនយោបាយក្នុងការបោះឆ្នោតខាងមុខនេះអាចវិវត្តទៅជាយ៉ាងម៉េចអត់ដំទេបើសិនมันមកក៏គេនៅគុំគងគ្នាបានគេតាមវីដេអូកងក្រងគេតាមនិយាយអីចឹងទៅតែมันបានមកគ្រាន់តែដូចបើសិនតែដល់គណៈបកសម្រួលជាតិឆ្នាំគេគ្រាន់តែសម្រាងស៊ីມັນអាចធ្វើនាយរដ្ឋមន្ត្រីពីព្រោះមិនមែនតំណែងនេះការបោះឆ្នោតទៅបោះត្រូវតែនៅបោះឆ្នោតបានហេតុអីបានអត់ដំថាអាចនឹងឈ្នះ ខ្ញុំមើលទៅឃើញថាការសិក្សាខ្ញុំតាមជំននបត្តិតាមអីទៅបាទហើយហើយខ្ញុំក៏បានធ្លាប់ភពជាមួយកែមលីសួរគាត់មកសួយយបត្តិខ្ញុំខ្ញុំក៏ធ្លាប់ចង់ដឹងពីរឿងគាត់ទៅឃើញថាប្រជាពលរដ្ឋខ្មែរសាប់ថ្ងៃនេះវាទឹកដល់នេះបាទស្រែកយំជនភៀសខ្លួនចេញចំណាក់ស្រុកត្រីក៏អស់ព្រៃក៏អស់ allow នឹងសេដ្ឋកិច្ចទៀតស្រោទំលងទុកចោលស្រោមិនបានឲ្យគ្នាមានច្រកណានោះនោះនេះត្រូវរើមិនได้បាទបើសិនជាចំណុចមួយវិញទៀតอาดัมបើសិនជាតាមទស្សនៈរបស់อาดัมដែលជាអ្នកចាស់ទុំផ្នែកនយោបាយមួយរូបដែរតែอาดัมលោកចង់ឃើញរបបនយោបាយរាជគណៈបកទាំងពីរនឹងបត់ទៅរកទិសដៅណាវិញឲ្យមានការបង្រួបបង្រួមគ្នា បើសិនជាពិតគឺមានការមករួមរួមតើអាចមានតួអង្គណាមួយឬក៏អ្នកណាមួយដែលអាចនឹងធ្វើឲ្យមានការរួបរวมរវាងអ្នកនយោបាយខ្មែរដោយកាលពីចំនួនព្រះមហាវីរក្សត្រលោកនៅមានបច្ចុប្បន្នទេហើយនោះខ្ញុំបានសរសេរសវតមួយថ្ងៃបកអូណាឲ្យលោកដោះស្រាយប៉ិនអត់មានតបមានអាយឌីខ្ញុំខ្ញុំមិនជឿថាលោកធ្វើបាននេះក៏ប៉ុន្តែខ្ញុំសូមលើកដៃបង្វល់អញ្ចេះវិញសំបល់សម្ដេចនយោបាយរឿងស្អីក៏ដោយគឺថាបើសម្ដេចនយោបាយ ឲ្យសម្រួលបន្តិចទៅឲ្យចែកគ្នាមកបានវេបោះឆ្នោតទៅចាញ់ឈ្នះយើងទទួលដោយណែម្ពូមីទៅឲ្យខ្ញុំបានណែណែពាវនេះដល់សង្គមជាដែរប្រៀបថាឲ្យគណៈបក២នេះនៅក្នុងសភានឹងធ្វើច្បាប់មួយការពារណែយុរ៉ាំត្រីយុរ៉ាំត្រីដែលចង់ពីតំណែងអត់ត្រូវមានទូអត់មានត្រូវការទូទេហើយជំនាបទៀតថាកងមេ ឋានៈកងប្រដាប់អាវុធមានតបមានអីទាំងអស់ហ្នឹងគេថាចប់ហើយគេនៅតម្លៃដែរលពួកគណៈបកសាមអង្ស៊ីមានតបមានទីណាមិនត្រូវរកសាយកងតបជាតិនេះគឺតបជាតិរបស់រដ្ឋាភិបាលណារដ្ឋាភិបាលណាក៏ទៅតបជាតិអាចប្រះបដូរទេបានមិនមែនតែគណៈបកសង្គ្រោះជាតិឆ្នាំមកដូរអ ó គណៈបកសង្គ្រោះជាតិវាមានតបឯណាមានតាហ៊ានមានអីណាដូច្នេះខ្ញុំសង់ចង់ឲ្យនៅខាងប្រដាប់អាវុធទាំងអស់ហ្នឹងគឺទុកខ្លួនឯងជាកងតបជាតិ ពីណាឆ្នះកราวគឺថាអត់មានដូរតําแหน่งកើតហើយច្រកនេះអត់រលំដំណែងកើតពកគណៈបកសង្គ្រោះអត់មានទ័ពមានទាញអីសោះតើហូមេទ័ពឯណារផ្កាយណាមួយងីណាទ័ពមានទ័ពហັດនឹងប្រមាណឯខាងទ័ពសង្គ្រោះជីណាខាងគណៈបពាវិជិជនគេមានការពិសោតាំងពីណាពីណៃរອບឆ្នាំហើយយើងមិនអាចដូរគេបាទនេះដូចនេះយើងត្រូវថាអូសម្ដែងនេះយកមានការធានា តោះមានការធានាដូចគ្នាអត់មានដកផ្លាស់ប្ដូរទេអាហ្នឹងរួចហើយយើងຖືរស់ផាត់ហើយទាំងនេះតំណែងសម្ដេចនាយកហ្នឹងត្រូវលើកតង្កាងឲ្យលោកទៅទីតំណែងអីមួយកំពង់ពស់ក្នុងរដ្ឋាភិបាលណែណែក្នុងខុងនគរទៅបាទអាហ្នឹងបានសុខបើថាអូហាយតើអាយឡើងទៅគឺថាត្រូវតខ្វៃឯងមានជូកមានជូកខ្វៃណាមនុស្សបានឲ្យគេមានតបមានទាញអីទាំងអស់បានដល់ខ្ញុំសុំអភិវនេះចេះទេតែច្រ្អាក់តែមួយគត់ អោយបោះឆ្នោតទៅនិយាយគ្នាទៅឲ្យសមរងជីចូលមកបាទគ្រួយហើយបោះឆ្នោតទៅពីណាចាញ់ចាញ់ឈ្នះឈ្នះទៅនឹងខ្ញុំជំន ्रिय ណាប្រទេសនេះបើនៅតែនិយាយទៅគ្នាណានឹងប្រទេសនេះនឹងទៅជារណបរបស់នៃប្រទេសយួនឯកชาติបាទកុំផ្លិចថាបញ្ញវ័នយួនបញ្ញវ័នយួននៅសុខម៉ែក្នុងរដ្ឋាភិបាលអីនោះច្រើនណាបើស្អែកមួយរយញ៉ៃហើយច្រើនគឺឈៀតដែរវានេះគឺឈៀតដែរ បាទហើយខ្ញុំថាបើសិនជាណូញ៉ៃញ៉ៃទៀតនឹងមានគណៈបកមួយទៀតថ្មីទៀតហើយនឹងឈ្នះទាំងអស់ទាំងអស់នឹងពេលនោះខ្មែរយើងចាញ់ណាពេលបោះបង្គុលរួចមានន័យថា the end of invasion គឺថាជាដំណាច់បញ្ចប់នៅការឈ្លានពានហ្នឹងអាស្ទឹកនិយាយមិនត្រូវគ្នានេះគឺថា annihilation annihilation គឺថាគ្រប់គ្រងមកបាទ បាទដូចនេះមួយច្រកតាមួយនេះខ្មែរទាំងអស់គ្នាស្នាប់ខ្ញុំជំរាបខ្ញុំអត់មានធ្វើកាន់ជាងកណបខ្ញុំចូលចិត្តតែនិយាយត្រង់ទេហើយខ្ញុំជំរាបតាខ្ញុំធ្វើការជាមួយស្នៃញូហ៊ុនសានច្រើនជាងខ្ញុំងឿលនៅផ្សារកំប្រែទៅទៀតបាទដូចជាខ្ញុំនិយាយនេះអត់មានអត់មានថាអូយ៉ាងនេះយ៉ាងនោះទេខ្ញុំនិយាយតែឲ្យតែខ្ញុំមើលឃើញហើយខ្ញុំមើលឃើញមិនសូវខុសទេ អធិរម្យដោយសារអធិរម្យលោកធ្លាប់មានប័ត្រផ្សោតការងារជាមួយសម្តេចនាយកកឡោមកជាអបអនុជរដ្ឋមន្ត្រីអញ្ចឹងផងនៅពេលអធិរម្យចូលនិវត្តអធិរម្យមិនមានបំណងថានឹងអាចនឹងស្នើសុំជួបសម្តេចនាយកដើម្បីលើកជាទស្សនៈឬក៏កំណត់ដែលអធិរម្យបានលើកឡើងមិញនេះដើម្បីទៅពិភាក្សាទេអធិរម្យខ្ញុំចេតនាកំណត់ដែលចង់ជួបលោកចឹងដែរយើងនិយាយគ្នាដើម្បីក្រែងលោកអឺអឺយោជន៍របស់ខ្ញុំខ្លះខ្លះប៉ុន្តែ ខ្ញុំមិនជឿតែសំណាញ់យោនសានចាស់ជួងខ្ញុំទេខ្ញុំមិនជឿទេពីព្រោះលោកចាត់ទុកខ្ញុំនឹងជាមនុស្សមោដដាច់ប៉ុន្តែខ្ញុំប្រាប់ហើយថាខ្ញុំមោដដាច់ដាច់និយាយថាការពិតអត់មានទៅវាយប្រហារពីណាអីទាំងអស់ជីវិតខ្ញុំខ្ញុំចង់បានតែខ្មែររួបរងគ្នាសុកជាមួយគ្នាអត្តឹកឡើងស្រីស៊ីសម័យអត្តឹកហោយសម័យស៊ីត្រីវិញយោបាអត់ទេលោកទៅដឹងតែខ្មែរយើងណាពីមហានគរណាមកពីអានិយាយមិនត្រូវគ្នាបានអត់ អលីអស់ដល់79ហ្នឹងយួនគ្រប់គ្រងទាំងស្រុងកុំបានគណៈបពន្ធពេចដឹកនាំដោយសម្ដេចព្រះមរុងកោតណែនិយាយនោះលោកតើបកកាតពទុលដានមកហ្នឹងបានខ្មែរយើងរួចខ្លួនបាទបើមិនចឹងទេយួនយកបាត់តាំងពីហ្នឹងបាទហើយយួនគ្រប់គ្រងអស់ហើយសុំអីតៅណាតៅណាក៏សុំច្បាប់យួនដែរបាទមិនទៅនៅក្រោមអាណាចក្រយួនយើងរងថាបានមិនអីមិនក៏បានតែទៅទៅសុំច្បាប់យួនដែរ នៅស្រុកនៅដីខ្មែរនៅភូមិខ្មែរសូមច្បាប់យុវនបើត្រូវបាទអឺតាอาดัมលោកមានសុតិធិនិយមកម្រិតណានៅក្នុងការបោះឆ្នោតឆ្នាំ2018ដែលនៅសល់រយៈពេលតែ2ឆ្នាំទៀតគឺយើងនឹងមានការបោះឆ្នោតទៀតតាอาดัมលោកមានសុតិធិនិយមថាកម្ពុជាអាចនឹងប្រែប្រួលយ៉ាងដូចមួយដែរបាទស្រុកខ្មែរយើងនឹងត្រូវតែដោះស្រាយរវាងខ្មែរខ្មែររួយអញ្ចឹងតែនឹង ខ្ញុំខ្ញុំថានឹងទាំងអស់គ្នាតិចទៀតហ្នឹងមានសណ្ដានចាត់ទូលទុនររគ្នាហើយនឹងដល់ស្រ័យបញ្ញាទៅតាមអឺណែកំណត់សាជាតិបើអណ្ដានចាត់នេះអាចកើតមានឡើងនៅមុនការបោះឆ្នោត2018ទេឬមួយក៏ក្រោយការបោះឆ្នោតបាទខ្ញុំថាអាចមុនបាទមកអាចមុនវិញបាទបើអីអបដំចំណុចណាដែលអបដំលោកអាចយកមកជាទក្ខ័យកក្នុងការអឺដែលផ្ដាល់ជំនុកចាត់ ថាអាចដល់អាចនឹងគិតថាមានការជួបគ្នាឬក៏ការទូកទលយោលគ្នានៅមុនការបោះឆ្នោតហេអាហ្នឹងវិបាកទូទានហ្នឹងក៏ប្រាកដអានេះជាជំនឿនេះដូចជាថាយកកលៈទេស័កមួយដោយមនុស្សផាសនាថ្ងៃម្លេងមិនមែនស្វឹងរងថ្ងៃណាថ្ងៃណាមួយជប់ស្វឹងឯងនិយាយគ្នាបានទេតាពងឱ្យនិយាយមួយមនុស្សស្វឹងមួយមនុស្សម្នាក់វល់មុខនិយាយស្នាមគ្នាបានបើដល់ថ្ងៃណាមួយ ទុំដូលីហើយហើយយកមកតាអកងតបមើលគណៈប៉សង្គ្រោះជាតិឈ្នះបើសិននេះខ្ញុំអត់ដឹងពីណាឈ្នះមកចាញ់ខ្ញុំបោះច្នមិនទាន់យើងមិនតាបើសិនបើសិនគណៈប៉សង្គ្រោះជាតិឈ្នះសូមឲ្យសង្គ្រោះជាតិអឹងបាក់កាសថាកងតបទាំងអស់នៅដែលពួកទៅកងតបជាតិបាទសម្ដេចញុះហ៊ុនសែនអត់មានទូទៅតម្លើងលោកទៅជាតិ ជាណែណែវរៈបរោះមួយរបស់ខ្មែរហើយបើសិនជាសំដែងនយោជយល់ព្រមដោយតាហោះបោះឆ្នោតតែតួលស្គាល់អីអីទាំងអស់លោកនៅខាងទីមួយវរៈបោះបាទចុះបើសិនជាបោះឆ្នោតថាមិនមានឥឡូវចេះទៀតខ្ញុំខ្លាចអញ្ចេះទេថាបោះឆ្នោតហើយស្រាប់តែចាញ់គណៈបាស្វយិជនចាញ់ហើយមានប្រែប្រកបអាវុធខ្ញុំឃើញតែហ៊ានដោយនៅខ្លាំងខ្លាមេតួមេតួថាអត់ព្រមនៅមួយហ៊ុន400អត់ព្រម បោះច្នោអបម័យចាញ់អត់ទទួលស្គាល់អត់ទទួលស្គាល់មិនធ្វើរត់ប ਹਾ ហើយរត់ប ਹਾ កំភ្លិចហ្នឹងມັນស្រួលទេអត់ស្រួលទេរត់ប ਹਾ ខទី1ខ្មែរយើងមានធនធានណាខទី2ទៀតតកតងនឹងបរទេសតកតងនឹងពជាពរតែគេប្រមប្រោកឲ្យក្នុងក្នុងតបខ្លួនឯងទៀតតែអ្នកធ្វើហ្នឹងឲ្យកូនតបណោះវាវាវាស្រុកស្រួលគ្នាទេបានមកគេថាអត់ល្អទេឲ្យតែ ម <Gã> ានអក្គណិតតើចង់បើកចង់អាវុធណាអាហ្នឹងតែទៅអាហ្នឹងប៉ាជាយហើយបាទប៉ុនអាដាមមិនរំពឹងថាមានបញ្ហានឹងការឡើងខ្ញុំសង្គមខ្ញុំខ្ញុំបន់ស្រន់នេះ តែអត់ហ្មងអត់មានទេបាទអរគុណអាដាមដែលបានចូលអរគុណនៅក្នុងកម្មវិធី8 minute talk របស់ទូទស្សអនឡាញ VOD ព្រៃមិត្តទូទស្សស្និទ្ធជនគ يتي ក្រុមជទីរອບអានកម្មវិធីដែលមានភ្ញៀវយើងថ្ងៃនេះគឺអាដាមលឺលៃស្រេងសូមអនុញ្ញាតបញ្ចប់តែត្រឹមប៉ុណ្ណេះហើយយើងជួបគ្នានៅក្នុងកម្មវិធីលើកក្រោយទៀតដែលយកប្រធានប័តថ្មីយកមកជជែកពិភាក្សាបាទសូមអរគុណនិងសូមជំរាបលាបាទសូមជំរាបលា